កុំទម្លាប់កុហកប្រពន្ធព្រោះកុហកមួយថ្ងៃប្រពន្ធនឹងអាចមិនទុកចិត្តមួយជីវិតឃើញមនុស្សស្រីគេចិត្តទុនគំនិតស្មានថាគេមិនអាចចាកចេញពីអ្នកបានបើសិនជាថ្ងៃមួយនាងខកចិត្តយ៉ាងខ្លាំងនាងដើរចេញពីអ្នកទោះបីជាអ្នកស្បត់ថានឹងយកជីវិតមកដាក់ឲ្យនាងក៏នាងឈប់ជឿអ្នកដែរមនុស្សស្រីនាងមានដែនកំណត់3មនុស្សប្រុសដាច់ខាតកុំប៉ះពាល់ឲ្យសោះឲ្យតែហ៊ានប៉ះពាល់3ចំណុចនេះក្តីស្រឡាញ់របស់នាងមកលើអ្នកនឹងរលាយបាត់សូន្យតែម្ដងទី1កុំកុហកនាងពីព្រោះថាការចងចាំរបស់មនុស្សស្រីចាំជាងមនុស្សប្រុសរាប់រយដងឯណោះអំពើអាក្រក់ឬរឿងដែលអ្នកធ្លាប់ធ្វើបាបចិត្តនាងទោះបីជាកន្លងទៅយូរប៉ុណ្ណាក៏ដោយក៏នាងមិនដែលភ្លេចដែរដូច្នេះហើយបើអ្នកស្រឡាញ់នាងអ្នកកុំកុហកនាងពីព្រោះគ្មានមនុស្សស្រីណាចូលចិត្តមនុស្សប្រុសដែលខ្លួនស្រឡាញ់មកកុហកនាងទេទី2អ្នកកុំប្រើអំពើហិង្សាទៅលើមនុស្សស្រីបើអ្នកប្រើអំពើហិង្សាទៅលើមនុស្សស្រីថ្ងៃមួយដល់ពេលដែលនាងអស់ចិត្តមេត្តាចំពោះអ្នកនាងនឹងដាច់ចិត្តខ្លាំងជាងមនុស្សប្រុសទៀតតែពេលនេះដែលនាងអាចនៅជាមួយអ្នកបាននោះគឺដោយសារតែនាងនៅស្រឡាញ់អ្នកនាងនៅមានក្តីសង្ឃឹមចំពោះអ្នកសង្ឃឹមថាអ្នកនឹងអាចកែខ្លួនទៅជាមនុស្សល្អបានទើបនាងមិនព្រមចាកចេញពីអ្នកតែបើអ្នកបន្តនៅតែធ្វើបាបចិត្តនាងប្រើអំពើហិង្សាដាក់នាងបន្តទៀតគង់តែមានថ្ងៃមួយដែលនាងដាច់ចិត្តពីអ្នកហើយពេលដែលនាងសម្រេចថានឹងចាកចេញពីជីវិតអ្នកមនុស្សស្រីគឺនឹងមិនមានថ្ងៃត្រឡប់បកក្រោយឡើយទី3កុំចង់សាកល្បងនៅដែនកំណត់របស់មនុស្សស្រីបើសិនជាអ្នកធ្លាប់ធ្វើបាបមនុស្សស្រីមួយលើកជា2លើកហើយនាងមិនមាត់មិនស្ដីនោះមិនមែនមានន័យថានាងមិនខឹងនឹងអ្នកទេប៉ុន្តែបើអ្នកនៅតែបន្តធ្វើបាបចិត្តនាងទៀតកុំបន្ទោសថានាងជាមនុស្សស្រីដែលចិត្តដាច់នាងជាមនុស្សស្រីដែលគ្មានចិត្តមេត្តាឲ្យសោះនោះក៏ព្រោះតែអ្នកជាមនុស្សប្រុសដែលទៅធ្វើបាបមនុស្សស្រីមុនអ្នកធ្វើបាបនាងព្រោះតែអ្នកមើលឃើញថានាងស្រឡាញ់អ្នកខ្លាំងអ្នកគិតថាទោះបីជាអ្នកធ្វើរឿងមិនល្អទោះបីជាអ្នកខុសប៉ុន្មានដងក៏ដោយក៏នាងនៅលើកលែងនៅអភ័យទោសឲ្យអ្នកជានិច្ចតែអ្នកត្រូវប្រយ័ត្នបើសិនថ្ងៃមួយនាងទ្រាំនៅទង្វើរបស់អ្នកលែងបានទោះបីជាអ្នកជាមនុស្សដែលអស្ចារ្យប៉ុណ្ណាហើយអ្នកខំកែខ្លួនវិញយ៉ាងណាក៏នាងដាច់ចិត្តបើសិនជានាងអស់ចិត្តពីអ្នកហើយដាច់ខាតមនុស្សស្រីមិនវិលត្រឡប់ក្រោយឡើយ3ចំណុចនេះហើយគឺជាដែនកំណត់របស់មនុស្សស្រីចូលអ្នកកុំសាកល្បងឬទៅធ្វើឲ្យនាងខូចចិត្តម្ដងហើយម្ដងទៀតព្រោះថានាងស្រឡាញ់អ្នកក៏ប៉ុន្តែនាងក៏មានដែនកំណត់របស់នាងដែរ